រឿងរ៉ាវស្នេហាគូស្នេហ៍មួយគូគ្នាសម័យលង្វែកក្រោយអង្គរការសន្យារបស់ខ្ញុំទៅកាន់អ្នកស្រុកថ្មបាំងខ្ញុំអាដៅមេស្រុកថ្មីខ្ញុំសូមសន្យាចំពោះមុខអ្នកទាំងអស់គ្នានៅថ្ងៃនេះនឹងមិនឲ្យចៅព្រៃមកឈ្លានពានបានឡើយខ្ញុំនឹងអ្នកភូមិជាច្រើនត្រូវបានសម្លាប់ពុកនឹងក្មេងៗជាច្រើនត្រូវបានចាប់ខ្លួនខ្ញុំនឹងទៅរំដោះក្មេងៗត្រឡប់មកវិញកុំចាត់ចោលព្រៃសងសឹកជូនអ្នកភូមិអ្នកណាស្ម័គ្រចិត្តទៅជាមួយខ្ញុំបងនឹងជួយឈ្នះសង្គ្រាមលើកនេះឲ្យបានរងចាំបងបងនឹងត្រឡប់មករកអូនវិញអូនខ្លាចណាស់ខ្លាចការរងចាំតែគ្មានដំណឹងខ្ញុំមេសុខថ្មីនៅភូមិថ្មបាំងវាត្រូវបានកើតឡើងនៅចុងសតវត្សទី16ខេត្តបាត់ដំបងនៃព្រះរាជាណាចក្រកម្ពុជារឿងរ៉ាវសោកនាដកម្មរបស់នាងនាថនិងប្តីឈ្មោះដាវត្រូវបានកើតឡើងទោះជាយើងស្លាប់ក៏ប្តីយើងមានតែម្នាក់គាត់គឺបងដាវនេះគឺជាសម្បត្តិរបស់បងរបស់នាងប្រាក់ដែលបានចាប់ខ្លួនពីអ្នកភូមិរបស់យើងក៏មានចំណែងយ៉ាងដែរនាងត្រូវបានចាប់ខ្លួនហើយដោយសារតែនាងបានគប់គិតជាមួយចៅព្រៃខ្ញុំចាញ់ហើយខ្ញុំត្រូវការតែមានឈាមចោលមួយរស់នៅហើយកូនមេតបមកចាប់ចោលមិនទាន់ដល់របងផ្ទះចោលផងក៏ចោលសម្រាប់ងាប់អស់តាបងដៅគាត់ចាំមិនខានបងសុំទោសមៀតដែលបងមិនអាចកាពីអាដៅបានចូលព្រៃ